ដែលជួយចលាប់ទៅវិញបាទសុខបាយបាទអូអ្នកត្រង់របស់ចាយញ៉ាំមកសតាប្រវិញរបស់ខ្ញុំជុំនេះចូលមកបរោជ័យមានបានតែជាជុំសុខតាមរំលឹកទាំងកន្លែងណាទីណាចូលទៅបរមៃជួយបីបាយតារាបងទិញយកទៅថ្ងៃរកទីមានបានតាមការជុំសាកលាធនជាបរាជោបាននៅទីដីសុខជោបាននៅត្រៃចូលបាននៅប្រជាបាននៅទីក្តីសុខជោសម្រាប់ក្នុងពុទ្ធសាសនាចូលកុំឲ្យមានរឿងឲ្យបាននៅទីក្តីសុខត្រង់ជំនឿទាំងឡាយជ្រុះគ្នាដំណនីសម្រាប់ចូលសម្រាប់ណាមួយត្រៃមួយស្រោះមានបច្ច័យយកមកខោសាព្រះវិវត្តនាងឈ្មោះប្រជុំនេះចូលមកមួយត្រៃរាជមេបាការការជាតិជំទោសកបជំគេសាតឡាធោសកតាវរលាពុទ្ធសាសនារត្រៃចូលបាននៅប្រជាបាននៅទីសាស្ត្រទម្រង់ក្នុងពុទ្ធសាសនាចូលកម្លមានរោគបាននៅទីសាស្ត្រត្រង់ទានទាំងឡាយគ្រប់គ្នាសូមអនុមោទនាបាទ